អត់ហ្នឹងមិញយើងចាប់បានព្រៃពេលយើងពេលយើងធ្វើកិច្ចឆែតអត់បានថតពេលយើងស្រង់កិច្ចឆែតឡើងវាហើយវាខំគ្នាមិនដឹងយូក៏មិនយើងអត់ដឹងដែរអូម៉ាក៏អត់ចេះចាប់ហែងតែយើងដល់មកតាំងវិឆេតប៉ាន់ផ្លូវអូនេះឲ្យត្រីរស់ម៉ាក៏មើលអញចាប់ហ្នឹងមើលអញចាប់ហ្នឹងហែងមើលអញអញចាប់មិនមកបាននេះតែវិចារតែជុំគឺជួយមើលជួយមើលគួតជួយចាប់កាន់ទៅចូលមកអញ្ចឹងហឹមកាន់ទៅមើលតែក្បាលអឺអូកាន់មកចង់ជាប់អានេះមេបៃតាញ៉ាំហ្មងស្ដាច់ទៅយ៉ាងនេះតែនៅតាំងពីឆ្នាំមុនហ្នឹងហើយនៅអាការនៅកាអសល់អសល់ហ្នឹងបានហ្នឹងចូលទេបាទអូគូជួយអាចអត់ចូលអនុខ្លាំងដែរចាប់បានវិទ្យា5ចំណាចាប់កាន់នឹងប្រងងាប់វានេះងាប់បាត់ហើយបាច់យកអុយហ៊ឹមនេះនេះថតមួយតោយថតទូញញ៉ែមព្រឹងប៉ិនកំផ្លូវហើយឯថតទៅព្រឹងក៏ដៃបងប្អូនខ្ញុំមិនដាក់ព្រីយើងហ្នឹងមើលបាយទៅបងប្អូនផ្លូវលើនេះថាទៅចុះកោះចោលដាក់វិញអាចោលមកបាយរបស់គាត់ហ្នឹងបាញ់ពងបាត់អឺហោពងអាឡាហ្នឹងហើយណាបាញ់មិនបាត់ទុកឲ្យនំហេកណ្ដាលហ្នឹងណែអាមជឿនយកជឿនទៅនេះអត់ហ្នឹងតែនៅក្នុងបបោសវិញគុណភាពនេះទៅទៅកន្លែងឡូដាក់ទៅឆ្នាំងជឿឆ្នាំងខំហើយនឹងបិទ